និងសូមស្វាគមន៍លោកលានមកកានកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដោយសហការជាមួយ True Dubai Bone Network ចាក់ផ្សាយតាមវិទ្យុ Cross FM 99.5កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឿងមមនៅក្នុងស្ដីជំនឿឬប្រអមអាចទៅយេស៊ូគ្រីព្រមទាំងយកស្ដីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃ ក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគិរិយារបស់ស័ក្តិផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់ការសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដូចតទៅព្រះកម្ពីធីម៉ូធីខ្សែទី1ចំពុក5ខ1.20 នៅក្នុងចម្ពុះ5បាវវចនាមានចំណងជើងថាភារកិច្ចរបស់អិសរាជននានានៅក្នុងក្រុមចំណុំនៅក្នុងចម្ពុះ5និងចម្ពុះ6សវៈប៉ុលបង្ហាត់បង្រៀនពីភារកិច្ចតាក់ស្ដែងរបស់អិសរាជនគ្រប់រូបដែលបំរើកិច្ចការងារព្រះនៅក្នុងក្រុមចំណុំនីមួយៗលោកសង្កត់ន័យយ៉ាងធ្ងន់ទៅលើកិច្ចការរយៈជ្រៅតកតងនឹងជីវិតរស់នៅប្រចាំថ្ងៃរបស់អ្នកជួរព្រះគ្រប់គ្រប់គ្នាសេចក្តីបង្រៀននេះមានភាពតាក់ស្ដែងផង មានអត្តនាមគតិយ៉ាងគង់ពោះផងសម្រាប់មនុស្សលោកគ្រប់រូបជាពិសេសអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវព្រះយើងពិចារណាអំពីតំណែងតំណងរវាងគ្រូនិងកណៈកម្មការនានានៅក្នុងក្រុមជំនុំនៅក្នុងព្រះកំពីធីម៉ូថេខ្សែទី1ចំពុខ5ខ1កុំឲ្យស្ដីបន្ទោសដល់មនុស្សចាស់ចាស់ឡើយចូលទូមានគាត់ຕົកដោយជាឪពុកចាស់ឲ្យមនុស្សដែលក្មេងជាងអ្នកនោះຕົកដោយជាប្អូនវិញពាក្យថាមនុស្សចាស់ចាស់ គឺជាមនុស្សមួយចម្បុកដែលសវៈពលទูลមានដៅធីម៉ូថេឲ្យយកចិត្តទុកដាក់សវៈពលក៏លើកយករឿងនេះមកទูลមានដល់លោកធីម៉ូថេដោយលោកមានវត្ថុបំណង២យ៉ាងម្យ៉ាងមនុស្សចាស់ចាស់គឺសំដៅទៅលើពួកអ្នកដែលចាស់ទុំនៅក្នុងក្រុមជំនុំសម័យដើមដូច្នេះពាក្យមនុស្សចាស់ចាស់គឺន័យសំដៅទៅលើឯកតៈបុគ្គលដែលជាគ្រឹះបរិស័ទដែលមានភាពចាស់ទុំនៅក្នុងជំនឿលើព្រះអង្គម្ចាស់យេស៊ូវម្យ៉ាងទៀត សាវៈប៉ូលក៏មានប្រសាសអំពីមនុស្សចាស់ចាស់ក៏សំដៅទៅកាន់ពួកចាស់ចាស់តែគាត់មានអាយុច្រើនណាស់ទៅហើយពាក្យដែលថាចូលទូមានគាត់ទុកដូចជាឪពុកចាស់សាវៈប៉ូលទូមានដល់លោកធីម៉ូថេដែលជាគ្រូកងវិលវ័យក្មេងថាលោកមិនត្រូវបន្តដល់មនុស្សចាស់ចាស់ទោះបីលោកជាចាស់ទុំនៅក្នុងក្រុមជំនុំឬមួយជាជនដែលមានវ័យចំណាស់នៅក្នុងក្រុមជំនុំក៏ដោយលោកធីម៉ូថេមិនត្រូវបន្តលោកទាំងនោះនៅក្នុងទីសាធារណៈទេ ក្នុងនាមជាគ្រឹះបរិស័ទវ័យខ្មៃមួយរូបលោកធីម៉ូថេត្រូវសម្ដែងក្នុងការគ្រប់ដល់មនុស្សដែលមានវ័យចាស់ជាងលោកទាំងវ័យចាស់ខាងប្រលឹងវិញ្ញាណទាំងវ័យចាស់ខាងអាយុកាលលោកធីម៉ូថេចាំបាច់ណាស់ត្រូវមានការពឹងប្រសពក្នុងការសាងសង់ស្ពានទំនាក់ទំនងជាមួយនឹងមនុស្សមានវ័យចាស់ដែលជាសមាជិករបស់ក្រុមជំនុំលោកមិនត្រូវប្រព្រឹត្តនូវអកកម្មិការដោយដែលលោកជាអ្នកចេះអ៣ទាំងអស់រហូតដល់ប្រព្រឹត្តកិរិយាប្រហើនកោងកាច់ ដែលលើពួកចាស់ចាស់នោះទេដំណានេះមានរួមទាំងត្រូវចេះជ្រើសរើសពាកសម្ដីនិយាយទៅកាន់មនុស្សចាស់ជាងទោះបីជាអ្នកចាស់ខាងប្រលឹងវិញ្ញាណឬចាស់ខាងអាយុកាលក៏ដោយបើមនុស្សចាស់ចាស់នៅក្នុងក្រុមជំនុំប្រព្រឹត្តកិរិយាអ្វីមួយខុសក្នុងនាមលោកជាគ្រូកងវិលវ័យក្មេងលោកត្រូវតែរកពេលស្ងាត់ដើម្បីចូលទៅជួបអ្នកដែលប្រព្រឹត្តខុសលោកត្រូវចេះប្រាអកប្បកិរិយានិងពាកសម្ដីឲ្យសំរម្យចំពោះមនុស្សចាស់ចាស់ ដំណានេះគឺជាកិច្ចអនុវត្តសម្រាប់មនុស្សវ័យក្មេងដែលទទួលតួនាទីនៅក្នុងក្រមចំណុំនេះពេលបច្ចុប្បន្ននេះផងដែរអ្នកដឹកនាំគ្រឹះបរិស័ទវ័យក្មេងត្រូវចេះរៀនប្រើពាក្យសម្ដីឲ្យបានត្រឹមត្រូវនៅទីសាធារណៈក៏ត្រូវចេះជ្រើសរើសភាសាសំរម្យប្រើសម្រាប់អ្នកធំអ្នកតូចចាស់ក្មេងប្រុសស្រីដែលមកជួបជុំនៅក្នុងដំណាក់ព្រះជាម្ចាស់ឬជាកន្លែងជួបជុំសាធារណៈក៏ដែរកតាបកិច្ចនេះត្រូវតែបំពេញជាចាំបាច់ដោយខាងមិនបាច់ ព្រះជាម្ចាស់ទ្រង់សព្រហឫទ័យឲ្យប្រព្រឹត្តបែបយ៉ាងដូច្នោះបើយើងធ្វើប្រ hại ក្នុងការជ្រើសរើសពីសម្តីសម្រាប់ប្រើឬខ្វះការគោរពដល់សាធារណជនកិរិយានោះព្រាត់ថាជាការមិនចេះជោលនិងស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ឯងនៅក្នុងគ្លៀតឯថាឲ្យមនុស្សដែលក្មេងជាងអ្នកនោះទុកដូចជាបូនវិញនៅក្នុងក្រុមជំនុំលោកប៉ុលបានទូលមានដល់លោកធីម៉ូថេឲ្យចេះសំងស្ពៀនទំនាក់ទំនងយ៉ាងផ្អែមល្ហែមរវាងមនុស្សចាស់ នឹងមនុស្សដែលមានអាយុស្រកក្នុងលោកបងដែរនៅក្នុងព្រះកម្ពីធីម៉ូថេខ្សែទី1ចំព ুক 5ខ2ឯស្ត្រីចាស់ចាស់ទុកដូចជាម្ដាយហើយពួកស្ត្រីដែលក្មេងជាងអ្នកទុកដូចជាប្អូនដែរដោយសេចក្តីបរិសុទ្ធ썹ក្រុមពាក្យថាដោយសេចក្តីបរិសុទ្ធ썹ក្រុមគ្រូនីមួយៗដែលបំពេញតួនាទីនៅក្នុងក្រុមជំនុំត្រូវធ្វើការប្រុងប្រយ័ត្នឲ្យមែនតែនក្នុងការតាក់ទងរវាងជុនដែលមានភេទដូចគ្នា ក្រុមជំនុំងាយនឹងរងគ្រោះធ្ងន់ធ្ងរដោយសារអង្เภอបាបអិសរាជជុនប្រព្រឹត្តនៅក្នុងក្រុមជំនុំទោះប្រោះឬក៏ស្រីក្តីមនុស្សនៅក្នុងក្រុមជំនុំពិតជាមិនរួចពីអង្เภอបាបតាមខ្លះជាមិនខានទេប៉ុន្តែអង្เภอបាបមួយដែលធ្វើឲ្យក្រុមជំនុំរងគ្រោះខ្លាំងជាងគេគឺអង្เภอបាបសហៃស្មន់អ្នកបំរើព្រះអម្ចាស់យេស៊ូវនៅក្នុងក្រុមជំនុំក្រពន់ធនៈត្រូវធ្វើការប្រយ័ត្នឲ្យមែនតែនចំពោះបញ្ហានេះកាលណាក្រុមជំនុំរបស់ព្រះជាម្ចាស់ឆ្លងកាត់ នៅអំពើអក្រក់បែបនេះការខ掘ខាតមានយ៉ាងធន់ធ្ងរជាទីបំផុតដល់ក្រមជំនុំរបស់ព្រះក្រមជំនុំទទួលគេឈ្មោះអក្រក់ខាងណាស់បាអិសរាជជននៅក្នុងក្រមជំនុំបានប្រព្រឹត្តនៅអំពើសហៃស្មន់រវាងមនុស្សប្រុសស្រីដែលមាននៅក្នុងក្រមជំនុំអំពើបាបនេះត្រូវបានប្តេកដកឡើងខាងសាច់ឈាមក៏ប៉ុន្តែឬគលនៃអំពើបាបប្រភេទនេះគឺដកឡើងមកពីអំពើបាបខាងព្រលឹងវិញ្ញាណផងដែរកន្លងមកសវៈប៉ុលបានទូលមានដល់លោកធីម៉ូធី ឲ្យចេះប្រព្រឹត្តចំពោះមនុស្សដែលមានវ័យចាស់ជាងមនុស្សដែលក្មេងជាងទោះប្រុសឬក៏ស្រីឥឡូវនេះលោកកតុលមានដល់លោកធីម៉ូថេឲ្យយកចិត្តទុកដាក់ដល់ជនជំពុកទី3នៅក្នុងព្រះកម្ពីធីម៉ូថេខ្សែទី1ជំពុក5ខ3ជោគោរពដល់ពួកស្ត្រីដែលពិតជាមេម៉ាយមែនពាក្យថាជោគោរពនៅទីនេះគឺជាពាក្យដែលយើងត្រូវយកចិត្តទុកដាក់ឲ្យបានមុតមមនៅក្នុងភាសាក្រិចពាក្យថាគោរពមានន័យថា ដល់កិត្តិយសដល់បុគ្គលម្នាក់ព្រោះជួននោះសមនឹងទទួលកិត្តិយសគ្រប់គ្រោះបើជួននោះមិនសមនឹងទទួលកិត្តិយសទេជួននោះមិនគួរឲ្យគេគោរពឡើយព្រះបន្ទូលទូលមានឲ្យយើងជាមនុស្សលោកចេះគោរពដល់ជួនណាដែលសមនឹងគោរពសម្រាប់ខ្ញុំនៅពេលដែលខ្ញុំបាទទៅអธิบายនៅកន្លែងណាក្រៅពីព្រះវិហារដែលខ្ញុំបំប្រាស់គឺគេតែងតែជួនឋ ාවිත ការនៅក្នុងស្រ ામ សម្បត្តិបញ្ចាក់ថានេះជាដង្វាយជូនដល់លោកគ្រូទុកជាការគោរព ព្រោះជំនុំនៅទីនោះស្្វាយដង្វាយដល់ព្រះជាម្ចាស់តាមរយៈខ្ញុំពីព្រោះតែពួកគាត់យល់ថាខ្ញុំមានអំណាចមួយដែលគួរឲ្យគាត់គោរពតម្លៃនោះឯងគឺស្ថិតនៅលើព្រះបន្ទូលព្រះជាម្ចាស់ដែលត្រង់មានបន្ទូលតាមរយៈខ្ញុំក្រុមជំនុំសម័យដើមក៏យកចិត្តទុកដាក់នឹងស្រ្តីចាស់ចាស់ដែលរាប់ថាជាមីម៉ាយពិតប្រាកដការយកចិត្តទុកដាក់ខ្លាំងដល់ស្រ្តីចាស់ចាស់ដែលរាប់ថាជាមីម៉ាយធ្វើឲ្យមានបញ្ហាកើតឡើងនៅក្នុងព្រះគម្ពីរកិច្ចការជំពូក6នៅក្នុងចំណុចនេះ តះក្រិច្ចកំណត់យូដាយល់ថាគេមិនបានយកចិត្តទុកដាក់ដល់ពួកស្រ្តីមីម៉ាយនៅក្នុងជីវសាសរបស់ពីពួកសាវកបានតែងតាំងអេសរាជុននៅក្នុងក្រុមជំនុំចំនួន7រូបដើម្បីឲ្យទទួលខុសត្រូវមើលថែទាំដល់ស្រ្តីចាស់ចាស់ដែលសំនឹងរាប់ថែជាស្រ្តីមីម៉ាយពួកសាវកត្រូវបំពេញភារកិច្ចស្នូលគឺការបង្រៀនបំរៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់និងការអธิស្ឋានមិនតែប៉ុណ្ណោះសាវកពលក៏ទូលមៀនដល់លោកធីម៉ូថេឲ្យយកចិត្តទុកដាក់ ហើយទួមឲ្យបានមកចាត់ចំពោះស្ត្រីដែលសំនឹងរាប់ថាពិតជាមេម៉ាយនៅក្នុងពាក្យនៃថាជូគោរពដល់ពុទ្ធស្ត្រីដែលពិតជាមេម៉ាយមែនសិក្ដីទូលមានដែលសវៈប៉ុលធ្វើចំពោះធីម៉ូធីគឺជាព្រះបន្ទូររបស់ព្រះជាម្ចាស់ត្រូវយកមកប្រព្រឹត្តនៅក្នុងការអនុវត្តដែរសិក្ដីទូលមាននេះមានព្រំដែនត្រឹមត្រូវពីព្រោះការជួយដល់ស្ត្រីមេម៉ាយมันត្រូវធ្វើដែរមានមโนសេចក្ដីតនាឬដល់ចិត្តគុណខ្សោយនោះទេ គ្រឹះបរិស័ទក្រើនមានចិត្តទុនចំពោះជនណាដែលចេះនិយាយយ៉ាងទុនพลន់យើងត្រូវធ្វើការប្រុងប្រយ័ត្នអំពីដំណើរនេះដែរក្រុមជំនុំសម័យដើមជ្រើសរើសស្រ្តីចាស់ចាស់រូបណាមួយពិតជាមិនមៃមែនតាមរយៈលក្ខណៈសម្បត្តិដែលអ្នកចាស់ទុំបានកំណត់ទុកហើយលក្ខណៈសម្បត្តិនោះទៀតសោតគឺស្រ្តីនោះពិតជាមិនមៃមែនម្យ៉ាងទៀតជាស្រ្តីដែលមានកេរ្តិ៍ឈ្មោះល្អនឹងគ្មានអ្នកណាជាអ្នកឧបត្ថម្ភដល់ស្រ្តីចាស់ចាស់ទាំងនោះនៅក្នុងក្រុមជំនុំសម័យថ្ងៃទោះជាក្រុមជំនុំអភិរក្ស ឬក្រុមជំនុំប្រកັນព្រះកម្ពីប ائب សេរីនិយមគឺមិនសូវយកចិត្តទុកដាក់នឹងស្ត្រីចាស់ចាស់ដែលសំនិងរាប់ថាជាមេម៉ាយនោះទេយើងយល់ថាស្ត្រីចាស់ចាស់ទាំងនោះឥតមានប្រយោជន៍អ្វីដល់ពួកជំនុំបានជាយើងចេះតំណងគ្នាទៅវិញប្រេះពុំយកចិត្តទុកដាក់តែតួមស្ត្រីចាស់ចាស់ឲ្យបានសំរុំនៅក្នុងព្រះកម្ពីធីម៉ូថេខ្សែទី1ចំពុក5ខ4តែបើស្ត្រីមេម៉ាយណាមានកូនចៅនោះត្រូវឲ្យកូនចៅនោះរៀនឲ្យចេះគោរពប្រតិបត្តិ ដល់ពួកផ្ទះខ្លួនជាដើមទាំងសងគុណឪពុកម្ដាយបិទព្រះត្រង់សពប្រហារតីយ៉ាងដូច្នោះនៅក្នុងពាក្យដែលថាតែបាស្ត្រិ៍មីម៉ៃណាមានកូនចៅនោះត្រូវឲ្យកូនចៅនោះរៀនឲ្យចេះគោរពប្រតិបត្តិមុននឹងទទួលស្រ្តីចាស់ចាស់ដាក់នៅក្នុងបន្ទុករបស់ក្រុមជំនុំចាស់ទុំត្រូវពិនិត្យមើលថាតើស្រ្តីនោះមានកូនចៅដែរឬទេចុះបើមានហេតុអីបានជាកូនចៅມັນព្រមគុតគង់ដល់ស្រ្តីរូបនោះឲ្យបានព្រមត្រូវផង បាបរបស់ព្រះជាម្ចាស់ដែលទ្រង់បង្កើតមកសម្រាប់មនុស្សលោកគឺប្រាងតម្រូវឲ្យកូនចៅគ្រប់រូបចេះសងគុណដល់អពុកម្តាយរៀងរៀងខ្លួនមនុស្សលោកគ្រប់ជាតិសាសន៍មិនថាសាសនាទោះមានចំណេះវិជ្ជាខ្ពស់ឬក៏ទាបទោះក្រឬមានទោះស្រីឬប្រុសទោះស្ថិតនៅក្នុងសង្គមបែបណាក្តីគឺត្រូវតែចេះសងគុណដល់អពុកម្តាយកត្តាប ycopg នេះมันមិនមែនជាការជ្រើសរើសរបស់មនុស្សលោកទេគឺព្រះជាម្ចាស់តម្រូវឲ្យមនុស្សលោកចេះសងគុណដល់អពុកម្តាយរៀងរៀងខ្លួន ជនណាដែលចេះសងគុណអពុកម្ដាយកូននោះកំពុងរៀនគោរពប្រដ្ឋប័តដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយជននោះប្រហែលជាមិនទាន់ជាអ្នកទទួលបានសេចក្តីសង្គ្រោះអំពីព្រះអម្ចាស់យេស៊ូវទេតែជាជនដែលគោរពតាមច្បាប់របស់ព្រះដែលត្រង់តម្រូវសម្រាប់មនុស្សលោកដូច្នេះទោះគ្រីស្ទបរិស័ទទោះមិនមែនជាគ្រីស្ទបរិស័ទបុគ្គលគ្រប់រូបត្រូវចេះសងគុណឪពុកម្ដាយកិរិយានេះគឺញែកឲ្យមនុស្សខុសពីសត្វនៅត្រង់ចំណុចនេះឯង នៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពုပ်5ខ5រីឯស្រ្តីណាដែលពុតជាមេម៉ាយហើយនៅតែឯងនោះសង្ឃឹមតែដល់ព្រះគោរពជាយាមក្នុងសក្តីទូលលង្វងនិងសក្តីអតិស្ថានទាំងយប់ទាំងថ្ងៃតើស្រ្តីប្រភេទណាទៅដែលពុតជាមេម៉ាយមែនស្រ្តីចាស់ចាស់ដែលមានសក្តីសង្ឃឹមតែម្យ៉ាងដល់ព្រះជាម្ចាស់ដែលព្យាយាមនៅក្នុងសក្តីទូលលង្វងនិងសក្តីអតិស្ថានទាំងយប់ទាំងថ្ងៃស្រ្តីរូបនោះធ្វើការអតិស្ថានសម្រាប់ក្រុមជំនុំសម្រាប់ព្រះវិល ព្រមទាំងអទិដ្ឋានដល់សក្តិត្រូវការរបស់គាត់ផងស្ត្រីរូបនោះមានសិទ្ធអាចធ្វើការអទិដ្ឋានប្តឹងដល់ព្រះជាម្ចាស់បានដែរឯគូនចៅរបស់គាត់និងសមាជិកក្រុមជំនុំជាអ្នកដែលមានភារៈបំពេញនៅសក្តិត្រូវការទុកជាចំណម្លាយដល់សក្តិអទិដ្ឋានរបស់គាត់ព្រះជាម្ចាស់ប្រគល់ភារៈដល់ក្រុមបងនេះមកដល់បុត្រធីតានិងដល់ក្រុមជំនុំរបស់ទ្រង់ដើម្បីបំពេញសក្តិត្រូវការរបស់ស្ត្រីចាស់ចាស់ដែលមានលក្ខណៈដូចតែស្វៈពលបានចម្រៀបជូនខាងលើ ូនត្រូវសងគុណឪពុកម្ដាយឯក្រុមជំនុំត្រូវអបធម្មដល់ស្ត្រីមីមីដែរគៀនអ្នកណាទីពឹងគឺជាអ្នកពឹងពាក់ដល់ព្រះជាម្ចាស់តែមួយយ៉ាងប៉ុណ្ណោះព្រះជាម្ចាស់ទ្រង់សពព្រះហឫទ័យឲ្យបុតិដានិងក្រុមជំនុំត្រូវប្រតិបត្តិតាមព្រះបន្ទូលរបស់ព្រះអង្គព្រះកំពីធីម៉ូថេខ្សែទី1ចំពុក5ខ6តែមីមីណាដែលនៅតែស្រាប់ស្រាលនោះទោះបារុះនៅក៏ដែរក៏ឈ្មោះថាស្លាប់ហើយ ទ oi ទៅវិញបើលោកអ្នកទៅលេងផ្ទះស្ត្រីថ្មីថ្មៃម្នាក់តែនៅទីនោះស្ត្រីថ្មីថ្មៃរូបនោះចូលចិត្តស៊ីផឹកទទួលអាហារដល់អ្នកដតីយ៉ាងពោពាសយើងមិនចាំបាច់ទទួលខុសត្រូវចំពោះស្ត្រីថ្មីថ្មៃប្រភេទនោះទេទោះបីស្ត្រីថ្មីថ្មៃរូបនោះមានមុខមាត់កំពុងពោះមានកូនប្រុសកូនស្រីជាអ្នកបំរើព្រះជាយ៉ាងណាក៏ដោយព្រះបន្ទូរបស់ព្រះជាម្ចាស់មិនទាមទារឲ្យយើងអបធម្មគ្រប់ត្រដល់ស្ត្រីថ្មីថ្មៃប្រភេទនោះនោះទេនៅក្នុងព្រះកំពីធីម៉ូថេខ្សែទី1 ចម្ពុះ5ខ7ចោហាមគេពីសេចក្តីទាំងនេះដើម្បីកុំឲ្យគេមានកន្លែងបន្ទោសបានឡើយសាវកប៉ុលបានទទួលមានផងបង្ខំផងឲ្យលោកធីម៉ូថេអនុវត្តកិច្ចការដែលលោកបង្កប់ដល់ក្រុមជំនុំស្ដីអំពីតํานานនេះព្រះកម្ពីធីម៉ូថេខ្សែទី1ចម្ពុះ5ខ8បើមានអ្នកណាដែលមិនពុតគង់ឲ្យពួកញាតសន្តានខ្លួនគឺឲ្យពួកអ្នកផ្ទះខ្លួនជាដើមអ្នកនោះឈ្មោះថាបានបោះបង់ចោលសេចក្តីជំនឿហើយក៏អាក្រក់ជាងមនុស្សដែលមិនបានជឿតទៀត ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលទ្រង់សម្ដែងខាងលើមានទំនឹងធន់ល្មមតែយើងមិនអាចរកអ្វីមកទឹមស្មើបានទេជីដូនឬម្ដាយជាស្រ្តីមេម៉ាយត្រូវកូននឹងចៅមានភិរិយាសងគុណដល់លោកនៅក្នុងជីវិតរបស់គ្រឹះបរិស័ទមួយរូបទោះបីជន្មនោះពូកែធ្វើទីបន្ទាល់ពូកែដឹកនាំកិច្ចប្រជុំការងារពូកែទទួលបេសកកម្មពូកែធ្វើការអ្វីនៅក្នុងក្រុមជំនុំក្តោនបើបុគ្គលនោះมันបានថែទាំដល់ស្រ្តីមេម៉ាយដែលជាសាច់ញាតិរបស់លោកទី ពាក្យសំដីនិងកិរិយាស័ព្ទប្រព្រឹត្តទាំងប៉ុមានរបស់បកគលនោះឥតមានតម្លៃអអ្វីបន្តិចបន្តួចទេបើលោកចង់ដឹងថាព្រះជាម្ចាស់យល់យ៉ាងណាដែរព្រះអង្គមានបន្ទូលថាកិរិយាស័ព្ទប្រព្រឹត្តរបស់គ្រិស្តបរិស័ទប្រភេទនោះមានលក្ខណៈអាក្រក់ជាងមនុស្សដែលមិនបានជឿតទៅទៀតព្រះបន្ទូលរបស់ព្រះជាម្ចាស់សំដែងយ៉ាងបែបឥតលាក់លៀមអអ្វីទេបើលោកអ្នកមើលมันឃើញអអ្វីផ្សេងទៀតនៅក្នុងព្រះបន្ទូលអាចមានការអធិស្ឋានបានក៏ប៉ុន្តែគ្រិស្តបរិស័ទដែលស្វ័យប្រះហេះមិនផ្គត់ផ្គង់ ដល់ម្ដាយឬជីដូនដែលជាស្ត្រីមេម៉ាយមិនត្រូវមានការអັດជាស្រ័យជាដាច់អាតមនុស្សលោកគ្រប់គ្នាត្រូវសងគុណឪពុកម្ដាយបាត់ព្រះទ្រង់សព្រហរតិយ៉ាងដូចនោះព្រះកម្ពីធីម៉ូថេខ្សែទី1ចំពុក5ខ9ចូរឲ្យកាត់ចោះក្នុងបញ្ជីមេម៉ាយចំពោះតែឈ្មោះស្ត្រីណាដែលមានអាយុពី60ឆ្នាំឡើងទៅលើបំណោះហើយដែលមានប្ដីតែមួយផងពាក្យថាចូរឲ្យកាត់ចោះក្នុងបញ្ជីបញ្ជីនេះគឺបញ្ជីរៀបនាមស្ត្រីមេម៉ាយ តែមានលក្ខណៈត្រូវនឹងព្រះបន្ទូរបស់ព្រះជាម្ចាស់សំនិងទទួលជំនួយពីក្រុមជំនុំស្ត្រីថ្មីមាត្រូវមានអាយុយ៉ាងតិចបំផុតត្រឹម60ឆ្នាំបើស្ត្រីណាមានអាយុតិចជាងកាលកំណត់ស្ត្រីដែលមានសុខភាពល្អអាចនឹងធ្វើការដើម្បីផ្គត់ផ្គង់ខ្លួនឯងបានព្រះកំពីធីម៉ូថេខ្សែទី1ចំពូក5ខ10ត្រូវមានគេធ្វើបន្តពីការល្អរបស់ស្ត្រីនោះដែរបើបានចិញ្ចឹមកូនទទួលអ្នកដតីឯស្នាក់នៅលี้ยงជើងពួកបរិស័ទ ជួយដោះទុកដល់ពួកអ្នកដែលមានសេចក្តីវេទនាបើបានឧបសាតាមគ្រប់ទាំងការល្អនោះเติបចោះបាននៅក្នុងក្លៀតដែលថាត្រូវមានគេធ្វើបន្ទាល់ពីការល្អរបស់ស្ត្រីនោះដែរសវៈពលចង់ឲ្យស្ត្រីចាស់ចាស់ដែលមានអ្នកភូមិផងប្រងជាមួយយល់ថាគាត់ជាស្ត្រីដែលមានកិរិយាល្អនៅក្នុងជីវិតរបស់នៅកន្លងទៅដោយអាចទទួលបានការអបឋមពីក្រមជំ눔ដូច្នេះត្រូវពិនិត្យវិច័យឲ្យបានម៉ត់ចត់អំពីសាវតារបស់ស្ត្រីមីម៉ាយរូបនេះ មុននឹងចុះឈ្មោះគាត់នៅក្នុងបញ្ជីស្រ្តីមេម៉ាយដែលត្រូវទទួលជំនួយស្រ្តីទាំងនោះត្រូវមានលក្ខណៈសម្បត្តិដូចដែលសវនប៉ុលក៏បានជំរាបជូនខាងលើនេះយើងជាអ្នកជឿដល់ប្រអងម្ចាស់ចាំបាច់ត្រូវយកលលការទាំងឡាយទាំងបានមានដូចដែលសវនប៉ុលជំរាបជូនមកពື່ອជាខ្ល័តតាមបីស្រង់បញ្ជីស្រ្តីមេម៉ាយដាក់នៅក្នុងក្រមជំនុំគណៈកម្មការទទួលខុសត្រូវខាងជំនួយមិនត្រូវជួយដល់ស្រ្តីមេម៉ាយណាតាមមโนសេចក្តីតនាឬតាមបពុះឡើយជួនកាលយើងគិតតែពីសក្តីត្រូវការរបស់អ្នកក្រៅក្រមជំនុំ ដោយទុកអោស្រ្តីថ្មីម៉ាយដែលមានសេចក្តីត្រូវការនៅក្នុងក្រមចំណុំទទួលរងគ្រោះទៅវិញបើក្រមចំណុំមានលັດតិភាពអាចផ្គត់ផ្គង់ដល់ស្រ្តីថ្មីម៉ាយដូចតែស្វៈពលជំន ्रिय មែនក្រមចំណុំពិតជាមានកេរឈ្មោះនៅក្នុងភូមិស្រុកដែលមានប្រវត្តិហតាំងនៅចាក់ជាមិនខានទេម្យ៉ាងទៀតស្រ្តីថ្មីម៉ាយដែលទទួលចំណួយពីក្រមចំណុំត្រូវមានភារកិច្ចជួយដល់កិច្ចការងាររបស់ព្រះខ្លះខ្លះផងដែរបើមានស្រ្តីឯទៀតត្រូវការសក្តាទីស្ថានឬការលើកទឹកចិត្តពីក្រមចំណុំ ស្រ្តីដែលនៅមានកម្លាំងដែលទទួលជំនួយពីក្រុមជំនុំត្រូវបំពេញកិច្ចការងារនោះឧទាហរណ៍មានស្រ្តីមេអ្នកប្តីទៅបតែនឹងស្លាប់ស្រ្តីមីម៉ាយដែលទទួលជំនួយពីក្រុមជំនុំត្រូវចំណាយពេលឲ្យបានច្បាស់លាស់ជាមួយនឹងស្រ្តីរូបនោះតាមបីស្រោចស្រង់ពីបតែលតោលរបស់ស្រ្តីមីម៉ាយរូបនោះឲ្យមានល umn ឹងនៅក្នុងជីវិត lang វិញនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំព ুক 5ខ11និងខ12ឯស្រីមីម៉ាយដែលក្មេងជាងនោះមិនត្រូវទទួលទេបបតបការងារកិច្ចការ មានចិត្តរឹងតឹងទៅតឹងនឹងប្រកฤษនោះគេនឹងចង់ជុកប្តីគេនឹងមានទោសដោយព្រោះបានបោះបង់ចោលសេចក្តីចំណើដើមធម្មតាស្ត្រីមីងម៉ាយដែលនៅវ័យក្មេងណាស់ឡើយគឺមានមួយចំនួនតែងតែចង់បានប្តីទៀតចាក់ជាមិនខានបើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់កិរិយាប្រព្រឹត្តបែបនោះឥតមានខុសទោសអីទេបញ្ហាដែលអាចបង្កឡើងពីការរូបប្តីមួយទៀតបើស្ត្រីមីងម៉ាយវ័យក្មេងរូបនោះគ្រៀបការជាមួយនឹងបរិភោគម្នាក់ទៀតដែលមានលក្ខណៈខុសពីព្រះបន្ទូលដែលបានកំណត់ទុក នៅក្នុងករណីនេះស្ត្រីមីម៉ាយរូបនោះកំពុងតែក្បត់ជំនឿដ้ามរបស់ខ្លួនក្រុមជំនុំត្រូវមានភារកិច្ចមើលកិច្ចការប្រព្រឹត្តរបស់ស្ត្រីមីម៉ាយវ័យក្មេងរូបនោះមុននឹងរៀបការឲ្យស្ត្រីនោះមានប្តីថ្មីទៀតនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពោះ5ខ13ក៏នឹងទម្លាប់ណ័យទំនេរទាំងដားពីផ្ទះមួយទៅផ្ទះមួយមិនត្រឹមតែនៅដៃទំនេរតែបំណោះគឺមានទាំងមាត់បបាច់បបោចហើយបេះបួយ ក៏និយាយសេចក្តីដែលមិនគួរក្របីថែមទៀតផងស្ត្រីវ័យក្មេងមិនត្រូវយកមាត់ពំថងសម្រាប់ពីផ្ទះមួយទៅផ្ទះមួយនោះទេឯនៅក្នុងថងសម្រាប់នោះមានសត្វតពីនិយាយដើមពាកចាក់ចូចពាករពលរពូចពាកបេះបួយស្ត្រីវ័យក្មេងឬក៏វ័យចាស់មិនត្រូវចេះតបគាត់និយាយអំពីហេតុការណ៍ណាដែលមិនពិតនោះទេស្ត្រីមីងាយវ័យថ្មែងដែលចូលចិត្តយកមាត់ពំស្បောင်းសម្រាប់ច្រើនប្រព្រឹត្តកិរិយាបែបនោះការនៅក្រោមបន្ទុករបស់ប្តីនៅឡើយស្ត្រីរូបនោះ មានការខ្លាចរអែងដល់អំណាចរបស់ប្តីលុះដល់យោថាឥឡូវនេះមានសេរីភាពពីការគ្រប់គ្រងរបស់ប្តីស្ត្រីនោះចេះតែដើរឲ្យមានឱកាសដូចជាអ្នកតន្ត្រីតែនិយាយថាមេម៉ាយចំណាយមាត់គីនៅក្នុងព្រះកំពីធីធីម៉ូថេខ្សែទី1ចំពុខ5ខ14ដូច្នេះខ្ញុំចង់ឲ្យស្ត្រីមេម៉ាយដែលនៅគ្មេងបានយកប្តីទៅដើម្បីនឹងបង្កើតកូនឲ្យគ្រប់គ្រងនៅទីផ្ទះឥតបើកឱកាសឲ្យពួកអ្នកដែលរករឿងបានថ្មេះតេះដើរឡើង ស្រ្តីមានតួនាទីជាមេផ្ទះនៅក្នុងវគ្គន្លងទៅស្វៈពលបានទូលមានអំពីកិច្ចការប្រព្រឹត្តរបស់ពួកបរោះនឹងពួកស្រ្តីដែលជាសមាជិករបស់ក្រុមជំនុំនីមួយៗស្វៈពលគាត់សង្កត់ន័យយ៉ាងធ្ងន់ថាតំណាក់ទំនងរវាងបរោះនឹងស្រ្តីនៅក្នុងក្រុមជំនុំត្រូវមានសក្តីបារិស័ទសពគ្រប់គេត្រូវបម្រើធ្វើជាទីបន្ទាល់នៃសក្តីបារិស័ទរបស់ព្រះជាម្ចាស់នៅចំពោះមុខមនុស្សលោកលោកបានទូលមានដល់គ្រិសបរិស័ទគ្រប់រូប អរិយសាស្តាទំនាក់ដំណងរវាងបរោះហៃនឹងស្ត្រីឲ្យមានភាពបរិសុទ្ធរវាងគ្នានឹងគ្នាកំបាកឱកាសឲ្យពួកអ្នកដែលរោគរឿងបានថ្មេះតេះដៀលដល់ក្រុមជំនុំរបស់ព្រះឡាយនៅក្នុងព្រះកំពីតិធីម៉ូថេខ្សែទី1ចំពុក5ខ15ត្បិតមានអ្នកខ្លះងៀកបែទៅតាមអរិយសាស្ត ang ហើយបកគលដែលងៀកបែទៅតាមអរិយសាស្ត ang មិនមែនជាអ្នកជឿពិតប្រកបដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនោះទេធម្មតាអ្នកដែលជឿពិតប្រកបមិនដែលប្រគល់ខ្លួន ឲ្យអរិយសតាំងប្រើឡើងនៅក្នុងព្រះកម្ពីធីម៉ូថេខ្សែទី1ចំព ুক 5ខ16បើមានអ្នកជឿណាទោះប្រុសឬស្រីដែលមានម្ដាយមិនម៉ាយនោះត្រូវជួយផ្គត់ផ្គង់ឲ្យផងកុំឲ្យផ្ដុកឬពួកជំនុំឡើយដើម្បីឲ្យពួកជំនុំបានផ្គត់ផ្គង់ដល់ពួកអ្នកដែលពិតជាមិនម៉ាយនោះវិញគ្រូសាសនានីមួយៗត្រូវមានភារៈចាំបាច់ដោយឋានរបស់មិនបានក្នុងការឧបត្ថម្ភដល់ស្រីមិនម៉ាយដែលមាននៅក្នុងគ្រូសាសនារបស់ខ្លួន ចំណែកឯក្រុមជំនុំត្រូវមានភារកិច្ចចាំបាច់ដែលខានមិនបានដែរក្នុងការឧបត្ថម្ភដល់ស្ត្រីមេម៉ាយដែលគ្មានគ្រួសារប្រមទាំងជាស្ត្រីមេម៉ាយដែលមានលក្ខណៈត្រឹមត្រូវដូចដែលសវៈប៉ុលបានចម្រៀបជូនមកពីខាងលើនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពုပ်5ខ17អ្នកចាស់ទុំណាដែលជាណែនាំមុខយ៉ាងល្អនោះត្រូវរាប់ជាគូនិងគោរពប្រតិបត្តិជាអ្វីគុនឡើងគឺមានពួកដែលខំសាយព្រះបន្ទូល ហើយនឹងពួកដែលបង្រៀនជាដើមនៅក្នុងក្រុមជំនុំសម័យដើមអ្នកជឿប្រ aang ម្ចាស់យេស៊ូត្រូវបងប្រាក់ជួនគ្រូគង្វាលឬគ្រូបង្រៀនបង្រៀនព្រះបន្ទូលដែលមាននៅក្នុងក្រុមជំនុំបាទគ្រូនាជាអ្នកបង្រៀនល្អគ្រូនោះត្រូវទទួលប្រាក់កម្រៃបានច្បាស់លាស់ជាងគ្រូធម្មតានៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពုပ်5ខ18ត្បិតគម្ពីរចែងទុកមកថាមិនត្រូវឃ្លុំមាត់គោដែលបញ្ចានស្រើឡើយហើយថាជើងឈ្នួលគួរឲ្យបានប្រាក់ឈ្នួលខ្លួន នៅក្នុងខខាងលើនេះសវៈពលស្រង់យកអត្តបត្រពីកញ្ញព្រះកម្ពីចោតរយៈកថាចំពុក25ខ4និងកម្ពីលូកាចំពុក10ខ7នៅក្នុងចំណามគ្រូកងវិលមានគ្រូតិចណាស់ដែលបំរើប្រងដោយសាសស្រឡាញ់ប្រាក់បាទតាមប្រាក់ខែរបស់គ្រូកងវិលគឺមានមនុស្សតិចណាស់ដែលព្រមចូលបំរើព្រះដោយសាសប្រាក់ខែទំនៀមទម្លាប់មួយនេះដែលក្រុមចំណុំបានបន្សល់ទុកមករាប់ថាជាការល្អប្រសើរប៉ុន្តែមានគ្រូកងវិលភាកច្រើនចូលបំរើការងារព្រះអង្គដោយសាស មានមូលហេតុផ្សេងពីរឿងលុយកាក់បាទលោកអ្នកមានគ្រូអធិបាយព្រះបន្ទូលល្អការលើកដង្វាយស្ម័គ្រចិត្តជូនដល់លោកគ្រូជាការដែលផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់ដល់លោកព្រោះលោកបានចាយចាយព្រះបន្ទូលនៅក្នុងក្រុមជំនុំរបស់អស់លោកអ្នកមិនតែប៉ុណ្ណោះបើមានគ្រូបង្រៀនព្រះបន្ទូលពីសាលាព្រះគម្ពីរណាមួយមកបង្រៀនព្រះបន្ទូលនៅវិហាររបស់លោកអ្នកលោកអ្នកគួរបំធំដល់គាត់ឲ្យបានគ្រប់ក្រាន់ផងដែរព្រះគម្ពីរធីម៉ូថេខ្សែទី1ជំពូក5ខ19 គំអួយស្ដាប់សេចក្តីចោតប្រកាសទាស់នឹងអ្នកចាស់ទុំណាឡើយលើកតែមានស្មារតីបន្ទាល់ពីឬបីនេះបើគ្រិយរបស់សាព្រមប្រតិបត្តិតាមព្រះបន្ទូលដែលត្រង់បង្កប់នៅត្រង់ចំណុចនេះម្លេះសំកិរិយានីយដើមគ្នាមិនមានដូចជាបាយពុះដូចដែលយើងបានឃើញការមានសັບថ្ងៃនៅក្នុងក្រុមចំណុំមួយចំនួននោះទេផ្ទុយទៅវិញក្រុមចំណុំរបស់ព្រះអង្គនាំគ្នាបំពេញក្រិតវិន័យរបស់ព្រះមានឯថាគឺចូលចិត្តនីយពីអ្នកដតីទៀតទោះបីរឿងនោះមិនតាន់ដឹងថាជារឿងពិតក៏ដោយ សវៈពល55បានឲ្យគ្រូកងវៀរឬអសរជននៅក្នុងក្រុមជំនុំយកត្រជាស្ដាប់សេចក្តីខឹបខ្សៀវនីយាយដើមរបស់សមាជិកឡើងបើមានសមាជិកណាម្នាក់និយាយអាក្រក់ពីបុគ្គលណាម្នាក់ចាស់ទុំឬក៏គ្រូកងវៀលត្រូវមានភិរិយឲ្យអ្នកនោះរកផោះតាំងពីរ3នាក់មុននឹងຫາមាត់និយាយបរិហាគេគេបើជននោះគ្មានផោះតាំងទីគ្រូកងវៀលឬចាស់ទុំត្រូវបន្តុះជននោះជាជាងបន្តោឲ្យអ្នកនោះមានឱកាសនិយាយអាក្រក់ពីអ្នកណាម្នាក់ ព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពោះ5ខ20ឯអ្នកណាដែលធ្វើបាបនោះចូលចាញ់ផ្សាលគេនៅមុខមនុស្សទាំងអស់ដើម្បីឲ្យអ្នកឯទៀតបានកောက်ខ្លាចដែរខខាងលើនេះនាំឲ្យយើងមានសំណួរចោទសួរថាតើការបន្ទោសនឹងត្រូវតែធ្វើនៅទីសាធារណៈចំពោះខ្ញុំខ្ញុំប្រកាសចំហថាបើសមាជិកក្រុមជំនុំណាមួយប្រព្រឹត្តអំពើបាបអັດមានការក៏ក្រៅរំពេកដល់គេឈ្មោះរបស់ក្រុមជំនុំអសរាជជនរបស់ក្រុមជំនុំមិនត្រូវបន្ទោសជំនុំនោះទេ ន <Nhâng> bon ៅទីសាធារណៈជាដាច់ខាតប៉ុន្តែបើមានអ្នកដឹកនាំណាម្នាក់ដែលប្រព្រឹត្តអំពើបាបដែលនាំឲ្យរងគ្រោះដល់ក្រុមជំនុំមូលដ្ឋានក៏ដូចជាក្រុមជំនុំសកលដែរបុគ្គលនោះត្រូវទទួលក្នុងការបន្តុះជាសាធារណៈវិញបុគ្គលដែលទទួលខុសត្រូវធំនៅក្នុងក្រុមជំនុំត្រូវទទួលការបន្តុះជាសាធារណៈសវៈពលមានច្បាប់ត្រឹមត្រូវសម្រាប់ជនណាដែលត្រូវបន្តុះនៅទីសាធារណៈនិងជនណាដែលមិនត្រូវបន្តុះនៅក្នុងទីសាធារណៈ នៅពេលនេះយើងឆ្លេះការសិក្សាកណ្ដ្នព្រះកម្ពីធីម៉ូថេខ្សែទី1ត្រឹមតែប៉ុណ្ណេះសិនតំរំជួបគ្នាលក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដែលសហការជាមួយ True Bible Network ចប់សាយតាមរយៈវិទ្យុ Krusai FM 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេល9:00ដល់12:00បើសិនជាប្រិយមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 995540និង069 995540លោកអ្នកក៏អាចទាញយកតាមក ਿਹ ហតំព័រឬ Mobile App familyfm.org